មូលហេតុដែលរុស្ស៊ីទៅពឹងចិនរុស្ស៊ីគ្មានទ័ពគ្រប់គ្រាន់ដើម្បីវាយយកទីក្រុងធំៗរបស់អ៊ុយក្រែនទៀតនោះឡើយបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះលោកប្រធានាធិបតីផ្លាឌីមៀពូទីនលោកបានទៅពឹងចិនដើម្បីឲ្យជួយខ្លួនទាំងយោធាទាំងថវិកានិងទ្រទ្រង់សេដ្ឋកិច្ចរុស្ស៊ីស្របពេលដែលរុស្ស៊ីកំពុងតែជួបបញ្ហាធំក្រោយពេលដែលរុស្ស៊ីវាយប្រហារចំពោះអ៊ុយក្រែន ធ្វើឲ្យលោកប្រធានាធិបតីផ្លាឌីមៀពូទីនកំពុងតែមានការព្រួយបារម្ភខ្លាំងបំផុតនោះគឺរុស្ស៊ីអាចនឹងបាត់បង់តុល្យភាពសេដ្ឋកិច្ចកាន់តែធ្ងន់ទៅៗដោយសារតែពិភពលោកនិងលោកខាងលិចមជ្ឈមប្រទេសបានបិទសេដ្ឋកិច្ចទាំងស្រុងនិងចំពោះករណីនាំចូលនាំចេញនានានៅក្នុងប្រទេសរុស្ស៊ីរុស្ស៊ីកំពុងតែផ្ទុះកក្រាក់យ៉ាងខ្លាំង នៅជាង3សប្តាហ៍នេះដែលរុស្ស៊ីវាយប្រហារឈ្លានពានប្រទេសអ៊ុយក្រែនតែមិនទទួលបានលទ្ធផលល្អសោះការទម្លាក់គ្រាប់បែកនិងការបាញ់គ្រាប់មីស៊ីលរបស់រុស្ស៊ីទៅលើអ៊ុយក្រែនកំពុងតែបន្តកើតមានឡើងរៀងរាល់ជប់រៀងរាល់ថ្ងៃមិនមានការថមថយនោះទេទន្ទឹមនឹងគ្នានេះផងដែរវាជាលើកទី1ហើយដែលក្រសួងការពារជារុស្ស៊ី បានប្រកាសនៅក្នុងថ្ងៃសៅរ៍ទី15ខែមីនាឆ្នាំ2022នេះថាការប្រើប្រាស់គ្រាប់មីស៊ីលប៉ាឡីស្ទិកអ៊ីប៉េសូនិកគឺដើម្បីកំទេចឃ្លាំងស្តុបអាវុធក្រុមដីរបស់អ៊ុយក្រែននៅប៉ែកខាងលិចនៃប្រទេសមួយនេះតាមរយៈក្រសួងការពារជាតិអាមេរិករុស្ស៊ីបានប្រើប្រាស់ទ័ពចំនួន 150,000 នៅលើសមរភូមិអ៊ុយក្រែនចំណែកការបាត់បង់ក៏មានចំនួនច្រើនសម្រាប់ទ័ពរុស្ស៊ីគឺមានរហូតដល់ជាង10,000នាក់បើយោងទៅតាមកាសែត New York Times បានបញ្ជាក់ថាទាហានរុស្ស៊ីប្រហែលជាជាង10,000នាក់នៅក្នុងសង្គ្រាមរយៈពេល3សប្តាហ៍កន្លងទៅគឺត្រូវបានបាត់បង់ជីវិតហើយក្រុមឧត្តមសេនីយ៍រុស្ស៊ី ចាប់ផ្ដើមខ្វះគ្រាប់ពិសេសខ្វះកម្លាំងទ័ពដើម្បីប្រយុទ្ធនៅទឹកដីអ៊ុយក្រែនអ្នកស្រាវជ្រាវលោក Philip Grace លោកបានយល់ឃើញថាបើរុស្ស៊ីចង់ជៀសវាងមិនបន្ថែមកម្លាំងកងទ័ពទេកម្លាំងទ័ពដែលរុស្ស៊ីមានសពថ្ងៃគឺមិនគ្រប់គ្រាន់ដើម្បីវាយប្រហារចូលទៅកាន់ទីក្រុងធំៗរបស់អ៊ុយក្រែនបានឡើយនេះគឺជាការបញ្ជាក់បន្ថែម ដែលរុស្ស៊ីកំពុងតែមានការព្រួយបារម្ភរហូតដល់ថ្នាក់រុស្ស៊ីបានជួលទ័ពរបស់ប្រទេសមួយដែលមានឥទ្ធិពលសង្គ្រាមខ្លាំងមួយរយៈចុងក្រោយនេះគឺប្រទេសរបស់លោកអាសានគឺប្រទេសសេរីដែលនៅពេលនោះផងដែររុស្ស៊ីបានជួលប៉ុន្តែហាក់បីដូចជាមិនសូវទទួលបានភាពជោគជ័យប៉ុន្មានទេក្រោយពេលដែលរឿងរ៉ាវទាំងអស់នេះ គឺបន្ទាប់ពីប្រធានាធិបតីលោកវូឡូឌីមៀរសេឡេនស្គីបានធ្វើការអះអាងនឹងសង្កត់ធ្ងន់ៗថាអ្នកដែលជួយរុស្ស៊ីគឺកំពុងតែមានបំណងយកឆ្អឹងមកចោលនៅក្នុងប្រទេសអ៊ុយក្រែនហើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike